ាងបាយគ្នាហេតុអីបងឯងមានទូរស័ព្ទ iPhone 5ឲ្យខ្ញុំអត់បងមាន iPhone 5អត់មានទេមែនទេតែចុះបងឯងមាន Range Rover ដូចគេអត់បងមាន Range Rover ដូចគេទេតែអញ្ចឹងបាយគ្នាអូនជប់យកគេសិនហើយឯងប្រញាប់មកមិនចូលឡានបងបងសុំសោមតូចជាងវិញបងបងអាយមែន Yes នេះជាឡានបងបងបងមាន Range Rover ដូចគេបងមានតឡានហ្នឹងបងឯងចង់បាន iPhone 5ឯងបងចង់ទិញ iPhone 6 online តែគ្រប់យ៉ាងពីឡានអូននៅជាមួយគេមកសុខបែកគ្នាមកដល់ជាយាមសារសន្យារំលឹកនេះមើលទោះអូនជប់ខ្វាយខលទៅហើយមកមើលធ្លុងដល់ចិត្តខ្លាមអូនអូនកំពុងចង់ស្នេហ៍នឹងអ្នកមិនប៉ុន្តែអូនឲ្យគេដើរទូសំដែងធ្វើបងខ្លាចខ្លាចបងសង្ស័យទូវើស្រីពេលអូនផ្លៃមកបងក្រោយក្នុងគេជាសង្សារអូនប្រុងលាក់បាំងនឹងបងដល់ណាទៅមិនចង់ដេញដោលសួរអូនចំចំចង់ទុកមុខពើខ្លាចគេដឹងគេដើរនេះទីខោឈ្មោះស្រីអូនផ្លៃមកបងក្រោយក្នុងគេជាសង្សារឬមួយអូនស្មានថាបងមិនដឹងចូលអី